លូដូនឹងពីសារគ្រឿងស្រវឹងមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7ឆ្នាំ2023គឺថ្ងៃទី22និងថ្ងៃទី23ខែកក្កដាឆ្នាំ2023រដ្ឋធម្មភិបាលកម្ពុជាបានចេញសេចក្តីណែនាំស្តីពីការផ្អាកការលូដូនឹងពីសារគ្រឿងស្រវឹងមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7ឆ្នាំ2023គឺថ្ងៃទី22និងថ្ងៃទី23ខែកក្កដាឆ្នាំ2023 គណៈលំតាមិរដ្ឋាភិបាលបានសង្កេតឃើញថាការពិ사គ្រឿងស្រវឹងគ្រប់ប្រភេទភ ieck ច្រើនអាចបង្កឲ្យមានអំពើហិង្សាគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់សង្គមការប្រព្រឹត្តបដល្មើសនានាឬករណីខ្លះអាចបណ្ដាលឲ្យបាត់សំណាក់ធនធានសាធារណៈថែមទៀតផងអនុលោមតាមច្បាប់ប័ត្របញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងដើម្បីឲ្យដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាទី7ឆ្នាំ2023ដែលប្រជាជាតិអ្នកកម្ពុជាយើងបានកំណត់ទទួលខុសត្រូវធ្វើថ្ងៃទី23ខែកក្កដាឆ្នាំ2023 ប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌គ្មានអំពើហិង្សាគ្មានការគម្រាមកំហែងគ្មានការបំពនបំភ័យនិងគ្មានបាត់បង់នីតិដែលអាចកើតមានឡើងដោយសារតែការពិសារគ្រឿងស្រវឹងនោះរៀងរដ្ឋាភិបាលសូមធ្វើការណែនាំដូចតទៅ មួយប្រជាពលរដ្ឋខ្មែរជនប្រទេសពាណិជ្ជករនិងអាជីពករទាំងអស់ដែលរស់នៅក្នុងប្រទេសជានាចកកម្ពុជាត្រូវរួមសហការជាមួយរដ្ឋាភិបាលកងកម្លាំងប្រដាប់អาวុធគ្រប់ប្រភេទរដ្ឋបាលថ្នាក់ក្រមជាតិគ្រប់លំដាប់ថ្នាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងគណៈកម្មាធិការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ដោយត្រូវផ្អាកការលក់ដូរនិងពិសារគ្រឿងស្រវឹងមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោតគឺថ្ងៃទី22និងថ្ងៃទី23ខែកក្កដាឆ្នាំ2023ដើម្បីរួមចំណាយ top <truf> skat អង្เภอហ ংস ាការគម្រាមកំហែងការបំផិតបំភៃគ្រូឋានៈចរាចរគ្រូឋានៈសង្គមនិងបាតុភិបនានាដែលអាចបណ្ដាលមកពីការពិ사គ្រឿងស្រវឹងគ្រប់ប្រភេទ2ក្រសួងស្ថាប័នកងយុទ្ធពលខេមរៈភូមិន្ទកងនគរបាលជាតិរួមជាមួយរដ្ឋបាលថ្នាក់ក្រមជាតិគ្រប់រំដាប់ឋានៈត្រូវធ្វើការបំពែកបំពន់ដល់មន្ត្រីរាជការក្រមអាវ៉ាត់និងកងកម្លាំងប្រដាប់អពវុធគ្រប់ប្រភេទនិងផ្សព្វផ្សាយអប្របណែនាំប្រជាពលរដ្ឋនិងជនប្រទេសទាំងអស់ ក្នុងមូលដ្ឋានរបស់ខ្លួនឲ្យអនុវត្តការបាក់ការល ूड ូនិងពីសាគ្រឿងស្រវឹងដើម្បីចូលរួមធ្វើឲ្យកិច្ចដំណើរការរបស់ឆ្នោតជ្រើសតាំងដំណាងរាជនីតិការទី7ឆ្នាំ2023នាថ្ងៃទី23ខែកក្ដដាឆ្នាំ2023ខាងមុខនេះប្រព្រឹត្តទៅក្នុងបរិយាកាសនយោបាយល្អដោយសេរីត្រឹមត្រូវយុត្តិធម៌និងគ្មានអំពើហិង្សា ៣ក្រសួងព័ត៌មានត្រូវសហការជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងក្រសួងស្ថាប័នពាក់ព័ន្ធផ្សេងទៀតដើម្បីធ្វើការផ្សព្វផ្សាយសេចក្តីណែនាំនេះតាមគ្រប់ប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋនិងឯកជនជួនដល់ប្រជាពលរដ្ឋជួនប្រទេសពាណិជ្ជករអាជីវករមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទឲ្យបានយល់ជ្រួតជ្រាបនិងអនុវត្តឲ្យមានប្រសិទ្ធភាព ទទួលបានសេចក្តីណែនាំនេះគ្រប់ក្រសួងស្ថាប័នរដ្ឋបាលរាជធានីខេត្តត្រូវផ្សព្វផ្សាយអនុវត្តឲ្យមានប្រសិទ្ធភាពនិងដោះស្រាយទៅទទួលខុសត្រូវខ្ពស់